សូមបងប្អូនជនមានពិការភាពក្រុមគ្រួសារនិងអ្នកពពាន់ទាំងអស់នៅទូទាំងប្រទេសរួមទាំងអ្នកធ្វើការក្នុងវិស័យពិការភាពផងមេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតអនុវត្តឲ្យបានខ្ជាប់ខ្ជួនគំបី t ្វេះប្រហែលអសោះនៅក្នុងវិធានការ៣ការពារ៣កុំនិងស្ម័គ្រចិត្តចាក់វ៉ាក់សាំងការពារជំងឺកូវីដ19ក្នុងករណីប្រភេទពិការភាពនិងសុខភាពអនុគ្រោះដល់ការចាក់វ៉ាក់សាំង នេះគឺជាការអំពាវនាវរបស់លោកយៀបម៉ាលីណូប្រធាននាយកដ្ឋានសុខុមាលភាពជួនពិការនៃក្រសួងសង្គមមុខិច្ចអតីតយុទ្ធជននិងយុវនិតិសម្បទាជាការប្រួយបារម្ភណាស់ពីព្រោះគាត់គឺជាជនដែលងាយរងគ្រោះដែលនៅពេលដែលឆ្លងគឺមានការលំបាកណាស់បាទដូច្នេះសូមសំណូមពរឲ្យបងប្អូនជនមានពិការភាពក្រុមគ្រួសារសូមអនុវត្ត៣កំ៣ការពារឲ្យស្ម័គ្រចិត្តក្នុងការចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាឲ្យ ហើយយើងខ្ញុំកំពុងតែធ្វើការងារនេះជាមួយមន្ត្រីសង្គមកិច្ចរាជធានីខេត្តដើម្បីស្របសម្រួលក៏ដូចជាមន្ត្រីសង្គមកិច្ចរាជធានីខេត្តស្របសម្រួលជាមួយនឹងគណៈកម្មការរាជធានីខេត្តក្នុងការចាក់វ៉ាក់សាំងការអំពាវនាវក្រើនរំលឹកយ៉ាងទទូចរបស់លោកយៀបម៉ាលីណូយ៉ាងដូចនេះដោយសាររយៈពេល2ថ្ងៃជាប់គ្នាចុងក្រោយនេះគឺថ្ងៃទី11និងថ្ងៃទី12ខែឧសភាឆ្នាំ2021នេះជួនមានពិការភាពចំនួន6នាក់ ក្រៅឧនៅនៅភ្នំពេញ4អ្នកនិងនៅខេត្តព្រះសីហនុ2អ្នកប្រ дый ប្រពន្ធបន្ថែមដោយកូនទាំង2អ្នករបស់ពួកគាត់ដែលមិនមែនជាជនមានពិការភាពពលគឺមួយគ្រួសារតែម្ដងត្រូវបានរកឃើញថាបានឆ្លងជំងឺកូវីដ -19 ដែលប្រការនេះបណ្ដាលឲ្យអ្នកធ្វើការលើវិស័យពិការភាពក៏ដូចជាលោកយៀបម៉ាលីណូមានក្តីបារម្ភយ៉ាងខ្លាំងហើយព្រឹត្តិការណ៍នេះត្រូវបានគាត់សមគាល់ថាគឺជាការចាប់ផ្ដើមលុកលុយនៃជំងឺកូវីដ -19 ទៅក្នុងចំណោមជនមានពិការភាព ប្រុសតាំងពីកម្ពុជាត្រូវបានយាយយីដោយជំងឺកូវីដ19មកជួនមានពិការភាពតែមួយករណីប៉ុណ្ណោះដែលត្រូវបានរកឃើញថាបានឆ្លងជំងឺកូវីដ19 ក្រសួងជំរាបជូនផងដែរថាកន្លងមកក្រសួងស្ថាប័នពាក់ព័ន្ធបានរួមទាំងសម្ដេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីផងបានជោគជ័យទុកដាក់នឹងខិតខំស្រាវជ្រាវស្រមរួលធ្វើយ៉ាងណាឲ្យជនមានពិការភាពទទួលបានវ៉ាក់សាំងការប្រយុទ្ធជំងឺកូវីដ -19 ស្របទៅនឹងប្រភេទពិការភាពសុខភាពនិងឆាប់តាមដែលអាចធ្វើទៅបានហើយជាលទ្ធផលគិតមកដល់ពេលនេះជនមានពិការភាពប្រមាណជា500នាក់ហើយដែលបានទទួលបានវ៉ាក់សាំងការប្រយុទ្ធជំងឺកូវីដ -19 នេះបើតាមការអះអាងរបស់លោកយៀបမាលីណូនៅថ្ងៃទី13ខែឧសភាឆ្នាំ2021នេះទីខ្ញុំឃើញសេចក្តីភិនភនភ្នំពេញ